វិច័យនាំឲ្យយើងមាននៅសទ្ធាសំខាន់ណាស់ញោមហើយកាលដែលមានសទ្ធាហើយហិរិអតបៈក៏ដល់ព្រមហិរិហិរិអតបៈការខ្មាស់បាបការខ្លាចបាបដល់ព្រមហើយបញ្ញាក៏កើតតាមនឹងដែរតាមរយៈការស្ដាប់សិក្សាហើយពិចារណានៅធម៌រឿយៗហ្នឹងបញ្ញាកើតបញ្ញាកើតជីវិតហ្នឹងពោពេញទៅដោយសេចក្តីសុខញាតិញោមហេតុអីបានពោពេញទៅដោយសេចក្តីសុខពីព្រោះកន្លងបងនៅអកុសលនៅបាបនេះយ៉ាងខ្លីទៅព្រោះកាលដែលមនុស្សយើងសត្វទាំងឡាយធ្វើបាបហ្នឹងមកពីមិនស្គាល់បាបដល់ពេលមិនស្គាល់បាបចេះតែធ្វើនៅបាបហើយជួនកាលមិនមែនមិនដឹងបាបទេតែខ្សោយសទ្ធាខ្សោយសទ្ធាខ្សោយបញ្ញាដោយសារមិនសូវបានស្ដាប់ទៅក៏នឹកឃើញថាបាបហ្នឹងដូចជាអីសេចក្តីប្រមាទច្រើនទៅក៏ធ្វើនៅបាបដែរហើយសេចក្តីប្រមាទផ្ដើមចេញពីការធ្វេសប្រហែសនេះឯងស្ដាប់សិក្សារឿយរឿយមានសទ្ធាមានបញ្ញាទៅមិនសូវធ្វើបាបដែរទេធ្វើបាបហ្នឹងក៏ខ្លាចបាបរវាងប្រយ័ត្នទៅចម្រើនកុសលរឿយរឿយនឹងត្រូវសិក្សានៅព្រះសទ្ធំនឹងរឿយណាប៉ុណ្ណាពិសេសបរមត្តធម៌ហ្នឹងសំខាន់ណាស្គាល់រូបធម៌នាមធម៌តាមសេចក្តីពិតទៅជីវិតរបស់ញាតិញោមគុណចាស់ចម្រើនដោយបញ្ញាមិនងាយធ្លាក់ក្នុងផ្លូវខុសដែលជាមិច្ឆាទិដ្ឋិនាំឲ្យវិលវល់ទៅនៅក្នុងវដ្តសង្សារនេះទេបាទហ្នឹងខ្សែដោយសារយើងបានស្គាល់ផ្លូវដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងមកហ្នឹងបាទអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងព្រះអង្គបើកបង្ហាញមកជាប្រយោជន៍សេចក្តីសុខសម្រាប់គុណចាស់សម្រាប់ញាតិញោមច្រើនណាហើយឱកាសដែលយើងបានសិក្សាហ្នឹងមិនងាយទេញាតិញោមអញ្ចឹងឱកាសនៅមានក៏ប្រឹងប្រែងទៅសិក្សាទៅរៀនទៅស្ដាប់ទៅរហូតដល់សុធាកើតហិរិអតបៈកើតបញ្ញាកើតមិនងាយដើរក្នុងផ្លូវខុសទេបាទនេះរឿងលើករឿងភិក្ខុមួយអង្គមិនមួយអង្គទេភិក្ខុក្រុងបាថាហ្នឹងក៏មានសេចក្តីពិរោះព្រះអង្គគង់នៅចេតពុនហ្នឹងប្រពភិក្ខុទាំង30អង្គហ្នឹងតាមពិតទៅព្រះអង្គធ្លាប់សម្ដែងធម៌ជាមួយលោកជាមួយលោកហ្នឹងក៏យូរដែរហើយបាទក៏ធ្លាប់សម្ដែងតាំងពីនៅព្រៃកបាសនៅព្រៃកបាសហ្នឹងក៏ធ្លាប់សម្ដែងធម៌ជាមួយលោកទៅហើយភិក្ខុជាសម្លាញ់ទាំង30ព្រះអង្គហ្នឹងសម្រាប់តាំងពីព្រះរិយបុគ្គលថ្នាក់សោតាបានទៅហោហែបាទណែកាលដែលមិនតាន់បានស្ដាប់ហ្នឹងស្វែងរកស្ត្រីដែលលួចទ្រព្យរបស់លោកទៅញាតិញោមនាងស្រីផ្កាមាសស្រីផ្កាមាសលួចទ្រព្យលោកទៅគ្រឿងអលង្ការហ្នឹងមកប្រវត្តិហ្នឹងលួចទៅលោកតាមស្វែងរកហើយតាមស្វែងរកដល់ព្រៃកបាសហ្នឹងព្រះអង្គគង់នៅហ្នឹងបាទដល់ព្រះអង្គគង់នៅហ្នឹងសួរព្រះអង្គតាសួរព្រះអង្គព្រះអង្គមានឃើញស្ត្រីម្នាក់ភិនភិយ៉ាងនេះយ៉ាងនេះមកតាមផ្លូវហ្នឹងអីទេ ព្រះអង្គក៏មិនបានមានពុទ្ធដីកាថាឃើញឬក៏យ៉ាងណាទេតែព្រះអង្គសម្ដែងធម៌ញាតិញោមព្រះអង្គថាអ្នកទាំងអស់គ្នារកស្ត្រីហ្នឹងឬក៏រកខ្លួនណាឮពាក្យហ្នឹងទៅគាត់ចាប់អារម្មណ៍ស្ដាប់ធម៌ព្រះអង្គសម្រាប់គុណធម៌ទេពុទ្ធក៏សោតតារត់ដល់អនាគាអញ្ចឹងតែมันមានព្រះអង្គណាជាព្រះអរហន្តទេហើយរហូតដល់លោកសមាទានទុដងទាំង13មកទានទុដងហើយនាំគ្នាទៅស្មាទៅកាន់ក្រុងសាវត្ថីហ្នឹងទៅថ្វាយគុំព្រះអង្គទៅថ្វាយគុំព្រះអង្គហើយចិត្តទៅដល់ក្រុងសាវត្ថីវាគៀកចូលភាសាធុបាថាហ្នឹងលោកចាំភាសាហ្នឹងទៅ3ខែហ្នឹងអបសុខបានចេញភាសាលោកនិមន្តទៅថ្វាយគុំព្រះអង្គព្រះអង្គសួរដំណើរផ្លូវមកហ្នឹងលោកក៏រៀបរាប់ផ្លូវលំបាកក្នុងភាសាអីចឹងហើយចឹងទៅក៏ព្រះអង្គសម្ដែងសំណាលទៅព្រះអង្គសម្ដែងធម៌ជាមួយលោកប្រពផ្លូវហ្នឹងនឹងសង្សារវដ្តព្រះអង្គត្រាស់នៅអនមតកធម្មទេសនាបងខុទាំង30អង្គនឹងលោកសម្រេចព្រះអរហន្តគ្រប់ព្រះអង្គស្ដាប់នៅធម៌ទេសនាហ្នឹងប្រសូតហ្នឹងសូត្រហ្នឹងពិរោះបាទព្រះអង្គសម្ដែងអនមតកសង្យុត្តហ្នឹងបីដកលេខ23ដល់32ញាតិញោមព្រោះអាត្មាក៏យកមកដែរញាតិញោមបានស្ដាប់អនមតកសង្យុត្តហ្នឹងព្រះអង្គសម្ដែងជាមួយនឹងកុនឹងផងជាមួយនឹងច្រើនអង្គតែព្រះអង្គសម្ដែងច្រើនអាត្មាលើកយកមកញាតិញោមចាំស្ដាប់ទាំងអស់គ្នាពីរោះប៉ុណ្ណាក្នុងសេចក្តីហ្នឹងចឹងតាំងចិត្តស្ដាប់ឲ្យល្អដើម្បីបាននៅបញ្ញាតទៅបងសម័យមួយព្រះរាមាភិទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសិទ្ធិទីក្រុងសាវត្ថីក្នុងទីនោះឯងព្រះរាមាភិព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយសង្សារនេះមានទីបំផុតគេមិនអាចដឹងបានគឺទីបំផុតខាងដើមរបស់សត្វទាំងឡាយដែលមានអវិជ្ជាជារនាំងមានតណ្ហាជាចំណងអន្ទោលទៅត្រាច់រង្គត់ទៅមិនប្រកបឡើយអញ្ចឹងសង្សារវដ្តរបស់សត្វហ្នឹងគឺថាតែសត្វលោកចេះត្រាច់រង្គត់ទៅដោយសារមានអវិជ្ជាអវិជ្ជាហ្នឹងការមិនចេះមិនដឹងដឹងនៅក្នុងខន្ធធារយតនៈហើយមិនចេះមិនដឹងទៅនៅក្នុងមគ្គផលហ្នឹងឯងអញ្ចឹងហើយបានទើបមិនទាន់ឃើញនៅអរិយសច្ចៈហើយមានទៅតណ្ហាសេចក្តីប្រាថ្នាមិនថាទៅក្នុងកាមតណ្ហាភវតណ្ហាវិភវតណ្ហាអញ្ចឹងប្រទៅគឺជាចំណងចងសត្វលោកឲ្យជាប់នៅក្នុងសេចក្តីត្រេកអរក្នុងកាមនឹងនៅក្នុងភពទាំងឡាយរាប់តាំងពីមនុស្សទេវតារហូតដល់ឥន្ទព្រហ្មភព3ហ្នឹងគឺរមែងចងឆ្វាក់សត្វលោកហ្នឹងឲ្យជាប់នៅក្នុងហ្នឹងដោយអំណាចនៃតណ្ហាហ្នឹងបានព្រះអង្គសម្ដែងទៀតនឹងពិរោះព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយដូចបរោះកាត់ស្មៅកំណាត់ឈើមែកឈើស្លឹកឈើក្នុងចម្ពូទ្វីបនេះហើយប្រមូលទុកក្នុងទីជាមួយគ្នាលុះប្រមូលទុកក្នុងទីជាមួយគ្នារួចហើយក៏ធ្វើខ្នាច់ប្រវែង4ថ្នប់ហើយតម្កល់ទុកថានេះទុកជាមេដារបស់អញនេះទុកជាបិតារបស់អញមនីភិក្ខុទាំងឡាយមេដាទាំងឡាយរបស់មេដានៃបរោះនោះមិនអស់ឡើយឯស្មៅកំណាត់ឈើមែកឈើស្លឹកឈើក្នុងចម្ពូទ្វីបនោះក៏បីដល់នៅការអស់ទៅផុតទៅសេចក្តីនោះព្រោះហេតុអ្វីមនីភិក្ខុទាំងឡាយព្រោះសង្សារៈនេះมันមានទីបំផុតដែលគេមិនអាចដឹងបានក្នុងទីបំផុតខាងដើមរបស់សត្វទាំងឡាយដែលមានអវិជ្ជាជារនាំងមានតណ្ហាជាចំណងអន្ទោលទៅត្រាច់រង្គត់ទៅមិនប្រកបឡើយនេភិក្ខុទាំងឡាយ សេចក្តីទុក្ខសេចក្តីព្រួយសេចក្តីវិនិច្ឆ័យដែលសត្វទាំងឡាយបានទទួលហើយអស់កាលជាអង្វែងយ៉ាងនេះឯងព្រៃខ្មោចក៏ចម្រើនឡើងមនាលគុណទាំងឡាយហេតុនោះអ្នកទាំងឡាយគួរនឿយណាយគួរធុញទ្រាន់គួរចិនឆ្អន់ក្នុងសង្ខារទាំងឡាយអញ្ចឹងបងសម្ដែងឧបមាដូចជាមេដារបស់យើងអញ្ចឹងម្ដាយរបស់យើងអាត្មារបស់ញាតិញោមទាំងអស់គ្នានិយាយពីសង្សារវដ្តនឹងគ្រាន់តែយកឈើយកស្មៅនៅលើផែនដីហ្នឹងបាទកាច់ជាខ្នាច់មិនតែស្មៅហ្នឹងខ្នាច់មួយមួយឬក៏មែកឈើហ្នឹងកាត់ជាកំណាត់តូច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 ហើយសម្គាល់ថានេះមេដារបស់យើងរហូតដល់ទទួលគ្នានឹងអស់ស្មៅនៅលើផែនដីអស់នៅដើមឈើនៅលើផែនដីក៏មិនអាចដើម្បីរាប់ចំនួនមេដាបៃតារបស់យើងបានដែរសង្សារវដ្តហ្នឹងវាវែងអញ្ចឹងណាញាតិញោមហ្នឹងអញ្ចឹងសេចក្តីទុក្ខរបស់សត្វទាំងឡាយដែលយំយែកទឹកសោកទួញបន្ទុកន្ទិញព្រោះបាត់បង់មនុស្សជាទីស្រឡាញ់ហ្នឹងក៏ច្រើននឹងក៏ច្រើនដែលសត្វទាំងឡាយដល់នៅសេចក្តីទុក្ខព្រោះតែស្ដាយសំណោះកន្ទុកន្ទិញហ្នឹងវាច្រើនណាសង្សារវដ្តហ្នឹងចឹងហើយបានព្រះអង្គសម្ដែងថាមនាលខុសទាំងឡាយហើយដូច្នេះអ្នកទាំងឡាយគួរនឿយណាយគួរធុញទ្រាន់ជិនឆ្អន់ក្នុងសង្ខារទាំងឡាយចឹងសង្ខារតែព្រឹកទៅជាបញ្ញភិសង្ខារបញ្ញភិសង្ខារអនិញ្ជាភិសង្ខារអញ្ចឹងបញ្ញភិសង្ខារដែលជាបុណ្យអបញ្ញភិសង្ខារដែលជាបាបអនិញ្ជាភិសង្ខារដែលជាឈានរូបឈានអរូបឈានអញ្ចឹងទោះជាមានបុណ្យប៉ុណ្ណាក៏ដោយញាតិញោមទៅកើតជាមនុស្សទៅកើតជាទេវតាមានទ្រព្យសម្បត្តិមានយុស័ក្តិមានសេចក្តីសុខប៉ុណ្ណាតែសង្ខារដែលត្រូវអស់ទៅសូន្យទៅប្រែប្រួលទៅមិនអាចតាំងនៅជាអមតៈនោះទេកើតមកជាមនុស្សនោះយើងឥឡូវមិនដល់100ឆ្នាំផងទេទៅជាទេវតាមួយយប់មួយថ្ងៃយើងគឺថាមួយយប់មួយថ្ងៃរបស់ទេវតាចន្តាវតឹងស្មើគ្នានឹង1100ឆ្នាំមនុស្សយើងយើងគិតថាយូរតែទោះជាយូរម្លឹងក៏ដោយក៏នៅតែប្រែប្រួលទៅទេវតានឹងក៏ត្រូវស្លាប់អូទៅដល់ព្រំហើយរូបព្រំអាយុរាប់សិបកោតអរូបព្រំព្រំអត់រូបនឹងអាយុវែងវែងតែព្រំនឹងក៏នៅតែចតិបដិសន្ធិជាធម្មតាអស់ពីព្រំមកជាមនុស្សឬក៏ទេវតាមកជាមនុស្សហើយត្រូវអវិជ្ជាជារនាំងនឹងជួនកាលទៅដឹងខុសត្រូវហើយមាននៅតណ្ហាជាចំណងទៅលុះក្នុងអំណាចតណ្ហាទៅមនុស្សទាំងឡាយក៏ធ្វើនៅអំពើបាបព្រោះតណ្ហាព្រោះអវិជ្ជាបិទបាំងសភាវៈពិតមិនឲ្យមាននៅបញ្ញាក៏ធ្វើនៅអំពើបាបជាហេតុនាំមនុស្សសេចក្តីទុក្ខអញ្ចឹងបានព្រះដ៏មានវិភាកព្រះអង្គសម្ដែងថាអ្នកទាំងឡាយគួរនឿយណាយគួរធុញទ្រាន់ក្នុងសង្ខារទាំងឡាយកងនៃសង្ខារហ្នឹងទោះជាកុសលទោះជាអកុសលអញ្ចឹងគឺព្រឹត្តទៅជាទុក្ខអញ្ចឹងសង្ខារពូលទៅដល់ចេតសិកធម៌52ដែលជាតួនៃ50ចេតសិក50ដែលជាកងនៃសង្ខារអញ្ចឹងដកនៅវេទនានៅសញ្ញាអញ្ចឹងចេតសិក52ដកនៅវេទនាខណ្ឌមួយបកនៅសញ្ញាខណ្ឌមួយអញ្ចឹងសល់50ហ្នឹងដែលជាតួនៃសង្ខារវិញ្ញាណដែលជាតួនៃចិត្តទាំង80ហ្នឹងឯងអញ្ចឹងសង្ខារក្នុងទីនេះគឺចេតសិក50នេះឯងអញ្ចឹងបុណ្យក្តីបាបក្តីរមែងតតែងឲ្យមាននៅរូបនេះបាទរូបប្រុសរូបស្រីដល់អំណាចនៃកម្មតតែងទៅ ហើយពេលដែលបញ្ញាមិនឃើញសភាវៈពិតដោយបរមត្តសម្គាល់សត្វបុគ្គលអញ្ចឹងច្បាស់ណាស់បញ្ញាមិនកើតមិនឃើញសភាវៈពិតអញ្ចឹងមិនងាយដើម្បីនឹងចាក់ធ្លុះនៅសច្ចធម៌អញ្ចឹងបានព្រះអង្គឲ្យនឿយណាយធុញទ្រាន់ផ្ដើមចេញអំពីឃើញទោសរបស់សង្សារវដ្តនេះដែលយើងមានសេចក្តីទុក្ខព្រោះតែយំសំណោះមេត្តាដែលត្រាច់រង្គត់ទៅក្នុងសង្សារវដ្តបើយើងធ្លាប់ជាម្ដាយគេញាតិញោមក្តីអាត្មាក្តីក៏សុទ្ធធ្លាប់ជាម្ដាយគេដែរធ្លាប់ជាម្ដាយព្រោះសង្សារវដ្តនេះម្ដងប្រុសម្ដងស្រីមិនមែនយើងនៅប្រុសលោតទេអកុសលកម្មណាមួយដែលយើងធ្វើទៅមានទោសដាច់កាមេជាដើមទៅទៅជាស្រីចឹងទៅចឹងក៏កាលណាទៅជាស្រីក៏ជាម្ដាយគេចឹងទៅហើយក្នុងសង្សារវដ្តនេះព្រះអង្គសម្ដែងថាវាអត់មានទីចាប់ផ្ដើមនឹងអត់មានឃើញខាងដើមនឹងឃើញខាងចុងវារាប់បានដោយលំបាកហ្នឹងអញ្ចឹងបានព្រះអង្គឲ្យនឿយណាយធុញទ្រាន់ក្នុងកងសង្ខារទាំងឡាយបានព្រះមានភិព្រះអង្គត្រាស់ថាតទៀតធម្មនេភិក្ខុទាំងឡាយសង្សារនេះមានទីបំផុតដែលគេមិនអាចដឹងបានក្នុងទីបំផុតខាងដើមរបស់សត្វទាំងឡាយបែបដែលមាននៅអវិជ្ជាជារនាំងមានតណ្ហាជាចំណងអន្ទូលទៅត្រាច់រង្គត់ទៅមិនប្រកបឡើយនេះភិក្ខុទាំងឡាយដូចបរោះយកមហាព្រឹទ្ធពីរនេះមកសូនជាគុលិកាឲ្យពុនក្របក្របៅយកដីមកសូនធ្វើម្ដុំម្ដុំម្ដុំអញ្ចឹងទៅហើយតម្កល់ទុកនៅដីម្ដុំម្ដុំហ្នឹងសម្គាល់ថានេះជាបៃតារបស់អាត្មាអញបៃតានៃបៃតារបស់អាត្មាអញអញ្ចឹងជាបៃតារបស់យើងជាឪពុកអូដីមួយនេះឪពុកឪពុកបឺងបានព្រះមានភិថាមនេភិក្ខុទាំងឡាយបៃតាទាំងឡាយរបស់បៃតានៃបុរសនោះមិនអស់ឡើយឯមហាព្រឹទ្ធពីនេះក៏បីដល់ឱកាសអស់ទៅផុតទៅសេចក្តីនោះព្រោះហេតុអ្វីមនាភិក្ខុទាំងឡាយព្រោះសង្សារនេះមានទីបំផុតគេមិនអាចដឹងបានទីបំផុតខាងដើមរបស់សត្វទាំងឡាយដែលមានអវិជ្ជាជារនាំងមានតណ្ហាជាចំណងអន្ទូលទៅត្រាច់រង្គត់ទៅមិនប្រកបឡើយមនាភិក្ខុទាំងឡាយសេចក្តីទុក្ខសេចក្តីព្រួយសេចក្តីវិនាសដែលសត្វទាំងនោះបានទទួលហើយអស់ការជាអង្វែងយ៉ាងនេះឯងព្រៃខ្មោចក៏ចម្រើនឡើងមនាភិក្ខុទាំងឡាយហេតុនោះអ្នកទាំងឡាយគួរនឿយណាយគួរធុញទ្រាន់គួរចិនឆ្អន់ក្នុងសង្ខារទាំងពួងសូត្រទី1ព្រះអង្គសម្ដែងពីមេត្តាឧបមាដូចជាស្មៅឧបមាដូចជាដើមឈើកាត់ខ្នាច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 ់ហើយសម្គាល់ថាម្ដាយយើងអស់ហើយក៏នៅតែរាប់ចំនួនម្ដាយយើងដែលយើងធ្លាប់ជាម្ដាយគេឬក៏ម្ដាយយើងដែលយើងព្រាត់ប្រាសទៅនឹងរាប់អត់អស់រាប់ចំនួនប៉ុណ្ណឹងថាប៉ុណ្ណេះប៉ុណ្ណឹងហើយនៅតែអត់គ្រប់សម្រាប់ធ្វើថាម្ដាយយើងក្នុងមួយជាតិមួយជាតិនឹងឲ្យអស់ហ្នឹងគឺថាមិនអស់ទេសង្សារវដ្តហ្នឹងវាវែងអញ្ចឹងញាតិញោមបានព្រះអង្គប្រៀបធៀបទៅនឹងផែនដីទាំងមូលនេះដែលគេសូនយកមកលុញដូចក្របក្របលុញអញ្ចឹងប៉ុន្តែនេះគេឲ្យទូចទូចក្របលុញក៏វាថាប៉ិនមេដៃវាធំឬក៏ប៉ិនមេជើងវាធំតែប៉ិនក្របកបៅនឹងក្របកបៅហ្នឹងវាទូចទូចល្មមហើយសម្គាល់ថានេះបៃតារបស់យើងហើយយើងក៏ធ្លាប់ធ្វើជាបៃតារបស់គេហ្នឹងអាត្មាក្តីញាតិញោមក្តីហើយបៃតាដែលយើងមានឲ្យគាត់ត្រូវបែកបាក់ចែកឋានទៅអស់មួយផែនដីនឹងហើយផែនដីទាំងមូលនឹងនៅតែមិនទាន់គ្រប់ចំនួននៃបៃតាដែលយើងមាននៅក្នុងសង្សារវដ្តហ្នឹងនៅតែមិនគ្រប់តើសង្សារវដ្តនេះវាវែងប៉ុណ្ណាទៅហើយសេចក្តីទុក្ខដែលយើងយំ ដែលយើងសោកស្ដាយដែលយើងកន្ទុកកន្ទិញព្រោះមេដាព្រោះបៃតាហ្នឹងក៏ច្រើនណាស់ហើយអញ្ចឹងហើយបានព្រះអង្គឲ្យយើងនឿយណាយធុញទ្រាន់ចិនឆ្អន់ក្នុងកងនៃសង្ខារទាំងឡាយណាញាតិញោមអញ្ចឹងគួរឲ្យនឿយណាយគួរឲ្យធុញទ្រាន់ណាស់អញ្ចឹងវិលកប់ខ្មោចដែលដាក់ចុះសាកសពរបស់សត្វហ្នឹងក៏មិនដឹងប្រមាណដែរទីបូជាសពរបស់សត្វទាំងឡាយក៏មិនដឹងប្រមាណដែរវាច្រើនណាស់អញ្ចឹងសង្សារវដ្តនេះមិនមានទីបំផុតខាងចុងមិនមានទីបំផុតខាងដើមអស់ផែនដីទាំងមូលហើយក៏នៅតែមិនតាន់អស់ចំនួនដែលយើងប្រត់ប្រាស់ចាកបៃតាជាទីស្រឡាញ់ណានៅតែមិនតាន់គ្រប់ចំនួនបៃតាទេណានព្រះពិនិភាព្រះអង្គសម្ដែងទៀតថាមនាលភិក្ខុទាំងឡាយសង្សារវដ្តនេះមិនមានទីបំផុតខាងដើមនិងខាងចុងនៃភិក្ខុទាំងឡាយអ្នកទាំងឡាយសម្គាល់សេចក្តីនោះដូចម្ដេចគឺត្រង់ដែលអ្នកទាំងឡាយអន្ទូលទៅត្រាច់រង្គត់ទៅក្នុងកន្ទុកន្ទិញទួយយំព្រោះជួបប្រទះនឹងរបស់ដែលមិនគប់ចិត្តប្រត់ប្រាស់ចាក់របស់ដែលគប់ចិត្តដោយការអង្វែងនេះទឹកភ្នែកដែលហូរស្រក់ហើយនឹងទឹកក្នុងមហាសមុទ្រទាំង4តើបណ្ដាទឹកទាំងពីរនោះទឹកណាច្រើនជាងកោទាំងឡាយថាបុព្វព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយយល់ច្បាស់នៅធម៌តាមដែលព្រះដ៏មានអភិព្រះអង្គសម្ដែងហើយបុព្វព្រះអង្គដ៏ចម្រើនកាលដែលខ្ញុំព្រះអង្គទាំងឡាយអន្ទូលទៅត្រាច់រង្គត់ទៅកន្ទុកន្ទិញទួញយំព្រោះជួបប្រទះនឹងរបស់ដែលមិនគប់ចិត្តប្រាសចាករបស់ដែលគប់ចិត្តកាលដែលអន្ទូលទៅអស់កាលជាអង្វែងនេះទឹកភ្នែកហូរស្រក់ទៅហើយច្រើនអានេកឯទឹកក្នុងមហាសមុទ្រទាំង4មិនច្រើនជាងឡើយនឹងកោតឡាយលោកជ្រាបច្បាស់លោកយល់អំពីដំណើរធម៌ដែលព្រះអង្គសម្ដែងមកថាទឹកភ្នែកនឹងគឺវាច្រើនជាងមហាសមុទ្របានព្រះរាមានុភាពព្រះអង្គត្រាស់ថាមនេភិក្ខុទាំងឡាយត្រូវហើយត្រូវហើយមនេភិក្ខុទាំងឡាយអ្នកទាំងឡាយយល់ច្បាស់នៅធัวតាមដែលតថាគតសម្ដែងយ៉ាងនេះប្របីហើយមនេភិក្ខុទាំងឡាយកាលដែលអ្នកទាំងឡាយអន្ទូលទៅត្រាច់រង្គត់ទៅកន្ទុកន្ទិញទួញយំព្រោះជួបប្រទះរបស់ដែលមិនគប់ចិត្តប្រត់ប្រាស់ចាក់របស់ដែលគប់ចិត្តដោយអស់កាលជាអង្វែងនេះទឹកភ្នែកដែលហូរស្រក់ទៅហើយច្រើនអានេកឯទឹកមហាសមុទ្រទាំង4មិនច្រើនជាងមែនហើយនឹងមនាលភិក្ខុទាំងឡាយសេចក្តីស្លាប់របស់មេដាអ្នកទាំងឡាយបានទទួលរងអស់កាលជាអង្វែងកាលដែលអ្នកទាំងឡាយទទួលរងសេចក្តីស្លាប់របស់មេដាកន្ទុកន្ទិញទួញយំព្រោះជួបប្រទះរបស់ដែលមិនគប់ចិត្តប្រត់ប្រាស់ចាករបស់ដែលគប់ចិត្តទឹកភ្នែកហូរស្រក់ទៅច្រើនអាណែកឯទឹកភ្នែកក្នុងមហាសមុទ្រទាំង4មិនច្រើនជាងឡើយមនាលភិក្ខុទាំងឡាយសេចក្តីស្លាប់របស់បៃតាអ្នកទាំងឡាយបានទទួលរងអស់កាលជាអង្វែងសេចក្តីស្លាប់របស់បងប្អូនប្រុសអ្នកទាំងឡាយបានទទួលរងនៅសេចក្តីទុក្ខអស់កាលជាអង្វែងសេចក្តីស្លាប់របស់បងប្អូនស្រីអ្នកទាំងឡាយបានទទួលរងនឹងសេចក្តីស្លាប់របស់កូនស្រីអ្នកទាំងឡាយបានទទួលរងសេចក្តីស្លាប់របស់កូនប្រុសសេចក្តីវិនិច្ឆ័យនៃញាតិអ្នកទាំងឡាយបានទទួលរងសេចក្តីវិនិច្ឆ័យនៃភោគៈអ្នកទាំងឡាយបានទទួលរងមនាលភិក្ខុទាំងឡាយសេចក្តីវិនិច្ឆ័យព្រោះរោគហ្នឹងព្រោះរោគហ្នឹងគឺឈឺញាតិញោមឈឺរហូតដល់ស្លាប់ខ្លះទៅរោគមហារីកឬក៏រោគផ្សេងផ្សេងដែលយើងវិនិច្ឆ័យព្រោះជំងឺបៀតបៀនណាដែលព្រះអង្គសម្ដែងថាសេចក្តីវិនិច្ឆ័យព្រោះរោគអ្នកទាំងឡាយបានទទួលរងអស់កាលជាអង្វែងការដែលអ្នកទាំងឡាយបានទទួលនៅសេចក្តីវិនិច្ឆ័យព្រោះរោគកន្ទុកកន្ទិញទួញយំព្រោះជួបប្រទះនឹងរបស់ដែលមិនគប់ចិត្តប្រត់ប្រាស់ចាករបស់ដែលគប់ចិត្តទឹកភ្នែកហូរស្រក់ទៅច្រើនអាណែកឯទឹកក្នុងមហាសមុទ្រទាំង4មិនច្រើនឡើយសេចក្តីនោះព្រោះហេតុអ្វីនេះពុទ្ធទាំងឡាយព្រោះសង្សារៈនេះមានទីបំផុតគេមិនអាចដឹងបានណាមានទីបំផុតដែលគេមិនអាច ដឹងបានខាងដើមខាងចុងហើយសត្វទាំងឡាយដែលមាននៅអវិជ្ជាមាននៅតណ្ហាជាចំណងអន្ទោលទៅត្រាច់រង្គត់ទៅមិនប្រកបណាចឹងសេចក្តីទុកសេចក្តីព្រួយរបស់សត្វទាំងឡាយហ្នឹងក៏រមែងប្រព្រឹត្តទៅហ្នឹងព្រះអង្គសម្ដែងចឹងមកពីរោះហើយញាតិញោមបានព្រះអង្គសម្ដែងថាអ្នកទាំងឡាយគួរនឿយណាយគួរធុញទ្រាន់គួរចិនឆ្អន់ក្នុងសង្ខារទាំងពួងដោយពិតចឹងសេចក្តីទុករបស់សត្វទាំងឡាយដែលត្រាច់រង្គត់ទៅក្នុងសង្សារវដ្តតែយើងបើអត់មានបញ្ញាអត់បានស្ដាប់ព្រះសទ្ធំព្រះអង្គទេយើងអត់ដឹងថាការដែលយើងទួញយំក្នុងជាតិនេះញាតិញោមមិនដឹងថាយំប្រត់ប្រាស់ចាកពុកម្ដាយប្រត់ប្រាស់ចាកកូនជាទីស្រឡាញ់ប្រត់ប្រាស់ចាកប្តីជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់បាត់របស់ជាទីស្រឡាញ់បាត់ទ្រព្យពីនេះទ្រព្យឈឺថ្កាប់ផ្សេងផ្សេងសេចក្តីទុកយំទួញសោកហ្នឹងដែលត្រាច់ចង្កត់ទៅក្នុងសង្សារវដ្តហ្នឹងគឺថាក្រៃលែងណាហើយបើយើងមិនបានស្ដាប់ព្រះសទ្ធំដោយល្អទេយើងមិនដឹងទេយើងដឹងទៅជាតិនេះខ្ញុំកំសត់ណាស់ជាតិនេះខ្ញុំលំបាកណាស់នឹងខ្ញុំមកភ័ព្វត្រូវវិនិច្ឆ័យអស់ហើយញាតិមិត្តបងប្អូនទ្រព្យសម្បត្តិគឺថាមិននៅអីទេយំរៀបរាប់ជើងតាកំសត់ជាតិនេះតែតាមពិតក្នុងសង្សារវដ្តមកនេះញាតិញោមយើងយំស្ដាយសំណោះញាតិមិត្តពុកម្ដាយបងប្អូនរបស់ជាទីស្រឡាញ់គប់ចិត្តទុកទោមនោះហ្នឹងទឹកមហាសមុទ្រទាំង4ណាញាតិញោមមិនសមុទ្រកំពង់សោមយើងនឹងទេមិនសមុទ្រកែបយើងនឹងទេនឹងសមុទ្រធំធំដែលមិនអាចកណនីរាប់បានហើយស្រាប់តែទឹកភ្នែកយើងនឹងមិនបានស្មើនឹងទឹកមហាសមុទ្រនឹងទេមានន័យថាទឹកសមុទ្រមហាសមុទ្រទាំង4ហ្នឹងគឺថាតិចជាងទឹកភ្នែកដែលយើងយំទៅក្នុងសង្សារវដ្តហ្នឹងសេចក្តីទុកដែលប្រកបចំពោះយើងហ្នឹងតើយើងទុកប៉ុណ្ណាតែឃើញទេសេចក្តីទុកដែលកើតអំពីសង្ខារទាំងឡាយវិនិច្ឆ័យប្រត់ប្រាស់ចាក់សត្វនិងសង្ខារជាទីស្រឡាញ់ពេញចិត្តហើយយើងយំយើងស្ដាយសំណោះហើយមិនស្ដាយសំណោះមិនយំទៅនៃជាតិនឹងឯណាញាតិញោមមកសង្សារវដ្តមកហើយហើយពេលណាទៅយើងមានបញ្ញាឃើញសភាវៈធម៌ពិតហ្នឹងពេលណាទៅយើងនឿយណាយក្នុងសង្ខារទាំងឡាយដើម្បីក្រៀកចេញអំពីសេចក្តីទុក្ខហ្នឹងណាហើយដរាបណាបញ្ញាមិនកើតដរាបណាសភាវៈធម៌មិនទាន់ប្រកបដល់ប្រគុណចាស់ញាតិញោមទេសេចក្តីទុក្ខហ្នឹងនៅតែប្រព្រឹត្តទៅកងសង្ខារទាំងឡាយដែលមាននៅប្រជុំតាក់តែងឲ្យមាននៅចនកបរិសន្ធិរូបរបស់យើងនឹងដែលតាក់តែងឡើងដោយកម្មច្ចរូបដែលតាក់តែងឡើងដោយចិត្តតុអាហាររូបរបស់យើងនឹងគឺថានឹងត្រូវដល់នៅសេចក្តីទុក្ខទៀតហើយចឹងដើម្បីកន្លងបង់នៅជាតិជារៀបជាធិកន្លងបង់នៅសង្សារវដ្តឲ្យឆ្ងៀកវែងឆ្ងាយហ្នឹងកុំឲ្យយំកុំឲ្យទុកតូចចិត្តទៀតត្រូវសិក្សាសិក្សាសិក្សាស្ដាប់ហើយសិក្សាអីដើម្បីឲ្យស្គាល់សភាវៈធម៌ពិតក្នុងជីវិតហ្នឹងញាតិញោមថាសិក្សាបរមត្តធម៌នេះឯងបរមត្តធម៌ហ្នឹងអីគឺព្រះអភិធម្មចឹងប្រគុណចាស់ញាតិញោមសិក្សាទៅព្រះអភិធម្មហ្នឹងកុំថាអូលំបាកកាន់តែលំបាកក៏ត្រូវតែសិក្សាហេតុអីពីព្រោះបរមត្តធម៌ពិតមិនមានសត្វបុគ្គលទេមិនមានអត្តាជីវៈមិនមានបុរសមិនមានស្ត្រីត្រឹមតែជាការសន្មត់ប៉ុណ្ណោះហើយសត្វលោកដែលសម្គាល់ខុសនឹងហើយទើបมันអាចដើម្បីនឹងឈានកន្លងបងនៅតណ្ហាទាំងឡាយมันអាចឈានកន្លងបងនៅអកុសលទាំងឡាយរងថ្ងៃសត្វលោកស្រឡាញ់រាប់អានដី ស្រឡាញ់រាប់អានទឹកស្រឡាញ់រាប់អានភ្លើងស្រឡាញ់រាប់អានខ្យល់ថាទឹកដីភ្លើងខ្យល់នឹងជារបស់ខ្លួនជារបស់យើងជារបស់អញជារបស់គួរឲ្យស្រឡាញ់គួរឲ្យរាប់អានគួរឲ្យណេបនិតហើយថាស្រឡាញ់ទឹកដីភ្លើងខ្យល់យ៉ាងម៉េចញោមស្រឡាញ់សសម្ភារៈបតវ័យអាបាវិយោតេជោយ៉ាងម៉េចឥឡូវរូបយើងមួយរូបអាត្មារូបញាតិញោមដែលប្រដាប់ឡើងដោយធាតុទាំងឡាយ4ធាតុដីបតវ័យអាប៉ោធាតុទឹកតេជោធាតុភ្លើងវិយោធាតុខ្យល់អញ្ចឹងគឺរូបយើងហ្នឹងគឺមាននៅធាតុទាំង4ហ្នឹងដែលប្រជុំឡើងហើយមាននៅឧបាទាយរូប24ទៀតបាទាយរូបប្រែមកថារូបដែលអាស្រ័យមហាពុទ្ធរូបមានន័យថាវាមិនអាចកើតទៅវាបានចឹងមានអីមានប្រាសាទរូបសាទរូប5ហ្នឹងមានចក្ខុប្រាសាទភ្នែកហ្នឹងប៉ុណ្ណាមាននៅសោតប្រាសាទជាធានប្រាសាទច្រមុះជីវហាប្រាសាទអណ្ដាតកាយប្រាសាទកាយទាំងមូលហ្នឹងហ្នឹងប្រាសាទរូបទាំង5ហ្នឹងក៏វាអាស្រ័យនៅមហាពុទ្ធរូបហ្នឹងហើយមាននៅរូបទាំង28ហ្នឹងហើយក៏មាននៅចិត្តណាញាតិញោមមាននៅចិត្តមាននៅចិត្តសឹកដែលវាអាស្រ័យនឹងរូបធម៌នេះឯងចឹងបានមានគេប្រតិបត្តិដើម្បីឲ្យរលាស់ខ្លួនចេញអំពីភព3នេះគឺត្រូវស្គាល់រូបធម៌នាមធម៌តាមសេចក្តីពិតហើយដើម្បីស្គាល់រូបធម៌នាមធម៌តាមសេចក្តីពិតហ្នឹងគឺថាត្រូវឲ្យស្គាល់តាំងអំពីធាតុហ្នឹងទៅសត្វទាំងឡាយមិនទាន់ស្គាល់ធាតុទាំង4ហ្នឹងក៏ស្រឡាញ់រាប់អានយើងរាល់ថ្ងៃហ្នឹងសម្គាល់កាយហ្នឹងថាជារបស់គួរឲ្យស្រឡាញ់គួរឲ្យរាប់អានហួងហែងថែរក្សាមួយថ្ងៃមួយទឹក3 4ដងហើយនិយាយចឹងទៅឈប់មួយទឹកតើអត់ទេវាត្រូវតែថែរក្សាអញ្ចឹងបើមិនថែរក្សាឲ្យល្អប្រសើរទេកាយហ្នឹងវាជារបស់ស្មោកគ្រោកណាព្រះអង្គមិនឲ្យយើងជាប់ជំពាក់ប៉ុណ្ណឹងទេប៉ុន្តែត្រូវថែរក្សាវាដើម្បីអនុគ្រោះដល់ព្រហ្មចារីដល់ការរស់នៅនេះបើគុណចាស់ញាតិញោមមិនថែរក្សាកាយហ្នឹងវាមិនល្អមិនស្អាតមិនរបស់ខ្ញុំផងខ្ញុំខ្ជិលថែណាខ្ជិលមួយទឹកណាឈឺខ្ជិលព្យាបាលណាហើយចង់បែកធ្លាយបែកទៅចង់ខូចអីខូចទៅចង់កាយនឹងឈឺអីឈឺទៅតែទេឈឺក៏ត្រូវតែព្យាបាលទៅកាយហ្នឹងព្រោះបើយើងមិនថែរក្សាឲ្យល្អទេព្រោះកាយហ្នឹងវាអាស្រ័យវិញ្ញាណនៅហ្នឹងកាយវិញ្ញាណហើយសត្វលោកចាប់ប្រកាន់នៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថាជាតួខ្លួនហេតុអីបានសត្វលោកបានចាប់ប្រកាន់ញាតិញោមថាមកពីមិនទាន់ស្គាល់នៅរូបធម៌នាមធម៌នេះឯងអញ្ចឹងហើយបានព្រះអង្គសម្ដែងថាបុថុជនហ្នឹងសម្គាល់ទឹកដីភ្លើងខ្យល់ថាជារបស់ខ្លួនថាគួរឲ្យរីករាយអីខ្លួនយើងហ្នឹងសុទ្ធតែទឹកដីភ្លើងខ្យល់អាស្រ័យនៅធាតុទាំងឡាយហ្នឹងញាតិញោមមានកូនមានចៅក៏គ្រាន់តែជាធាតុទឹកដីភ្លើងខ្យល់ប៉ុណ្ណឹងហើយសន្មតតកូនយើងទៅដាក់ឈ្មោះកញ្ញាដាក់ឈ្មោះធីតាដាក់ឈ្មោះសវណ្ណដាក់ឈ្មោះរស់រីតែគ្រាន់តែជាការបញ្ញត្តិតែមិនមានកូនរបស់ញាតិញោមពិតប្រាកដនោះទេគ្រាន់តែជាធាតុប៉ុណ្ណោះឯងចឹងហើយបុថុជន សម្គាល់នៅទឹកដីភ្លើងខ្យល់ហ្នឹងថាជារបស់ខ្លួនជារបស់ដែលគួរឲ្យស្រឡាញ់គួរឲ្យរាប់អានអញ្ចឹងស្រឡាញ់ហួងហែងកូនរបស់ខ្ញុំអរាប់អាននៅដែករាប់អាននៅឈើរាប់អាននៅរបស់គ្រប់យ៉ាងសម្គាល់ថាជារបស់គួរឲ្យត្រេកអររីករាយនឹងគឺបទជនចឹងឯងបានទើបមិនចាក់ធ្លុះនៅសច្ចធម៌មិនបានស្គាល់ធាតុដោយអំណាចនៃបរមត្តលក្ខណៈរបស់ធាតុពិតប្រាកដតែព្រះអរិយបុគ្គលសិក្ខាបុគ្គលរាប់តាំងពីសោតាបានទៅញាតិញោមលោកស្គាល់ធាតុនឹងច្បាស់ណាស់បញ្ញារបស់លោកស្គាល់ដីបតវ័យអាប៉ោស្គាល់ទឹកតេជោស្គាល់ភ្លើងវាយោស្គាល់ខ្យល់ចឹងធាតុទាំង4ហ្នឹងលោកមិនបានស្រឡាញ់លោកមិនបានរាប់អានលោកមិនបានហួងហែងថាជារបស់លោកទេបញ្ញាលោកលោកលោកសម្គាល់អញ្ចឹងទៅលោកឃើញច្បាស់អញ្ចឹងទៅមកតួនៃមគ្គតួនៃវិបស្សនាបញ្ញាហើយយើងសួរទៀតអីបាទមកឲ្យខ្ញុំកណាស្រឡាញ់ថែទាំទ្រព្យសម្បត្តិកូនចៅរបស់ខ្ញុំកណាយ៉ាងម៉េចថាទេមិនមិនឲ្យស្រឡាញ់មកឲ្យទុកដាក់តែជាការស្រឡាញ់ដោយមេត្តាមិនមែនជាការហួងហែងជាប់ដោយឧបាទានតជននឹងជាប់ដោយឧបាទានប្រកាន់ស្អិតតែហ្មងណាយ៉ាងកាមុបាទាន ទិដ្ឋុបាទានសីលពតតុបាទាននិងអ៊ីទាំងសច្ចាភិនិវេសៈណាអញ្ចឹងដែលសត្វលោកប្រកាន់ណាអញ្ចឹងការប្រកាន់ការជាប់សត្វហ្នឹងគឺมันងាយដើម្បីនឹងចេញរួចបានទេអញ្ចឹងប្រកាន់នៅទឹកដីភ្លើងខ្យល់ហ្នឹងថាជារបស់ខ្លួនព្រះអរិយបុគ្គលលោកមិនបានប្រកាន់អញ្ចឹងទ្រព្យលោកមានហ្នឹងក៏លោកចាយវាយទៅលោកទុកដាក់ទៅតែលោកហួងហែងដោយអំណាចនៃឧបាទានវាអត់ណាខ្ញុំតែបទជនយើងអត់ទេមិនងាយដើម្បីនឹងលះបង់នៅការប្រកាន់ហ្នឹងហើយថាធ្វើម៉េចដើម្បីឲ្យវាស្រាលស្ដើងទៅនៅការប្រកាន់ទាំងអស់ហ្នឹងថាអត់មានធ្វើម៉េចទេញាតិញោមត្រូវស្គាល់សភាវៈលក្ខណៈរបស់ដីហ្នឹងអាត្មាអាសាលើកអាសាសំដែងព្រោះជាមេគាប្រតិបត្តិដ៏ប្រសើរមានតែដំណើរនឹងទេទើបឲ្យប្រគុណម្ចាស់ញាតិញោមដើរក្នុងដំណើរមគ្គដ៏ប្រសើរហើយឈានទៅរកព្រះនិព្វានបើមិនស្គាល់លក្ខណៈសភាវៈធម៌ពិតនឹងទេមិនងាយដំបូងនោះគឺត្រូវស្គាល់ធាតុនឹងឯងធាតុនឹងធាតុអីធាតុដីធាតុបតវ័យអាបោតេជោវិយោធាតុដីធាតុភ្លើងខ្យល់អញ្ចឹងត្រូវស្គាល់ត្រូវស្គាល់ហើយគឺថាត្រូវបញ្ញាហ្នឹងគឺត្រូវចម្រើនតែហ្មងសតិចម្រើនសភាវៈធម៌ហ្នឹងត្រូវរលឹករឿយរឿយព្រោះសេចក្តីប្រមាទរបស់សត្វទាំងឡាយនឹងច្រើននៅដោយសេចក្តីប្រមាទតែបើមានសតិរលឹករឿយរឿយមិនងាយមានសេចក្តីប្រមាទទេកិច្ចការងារណាដែលយើងធ្វើក៏ធ្វើតែពេលវេលាដែលត្រូវចម្រើនដោយកុសលធម៌ក៏ចម្រើនដោយកុសលធម៌គ្រប់អរិយាបថដើរដេកឈរអង្គុយសុទ្ធតែជាការចម្រើនធាតុបានទាំងអស់ណាញាតិញោមព្រោះនៅក្នុងរូបធម៌ព្រះអង្គសម្ដែងអំពីធាតុនឹងទៅនៅក្នុងស្តដ្ឋានបដិបត្តិស្តដ្ឋានវិបស្សនាដែលប្រព្រឹត្តទៅដើម្បីនឿយណាយចាក់ទុកក៏ព្រះអង្គសម្ដែងតាំងអំពីកាយានុបស្សនាតដ្ឋាននោះទៅអញ្ចឹងបើនិយាយអំពីកាយានុបស្សនាតដ្ឋាននោះទៅក៏ព្រះអង្គសម្ដែងឲ្យស្គាល់នៅធាតុនេះដែរតាំងពីអាការៈ32ធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ក្នុងខ្លួនរបស់យើងហ្នឹង សុទ្ធតែជាធាតុទាំងអស់អញ្ចឹងនៅក្នុងរូបធម៌នាមធម៌ក៏ព្រះអង្គឲ្យស្គាល់ដំណើរនៃរូបធម៌ដែរពីព្រោះរូបធម៌ដែលជាឱឡារិករូបឬក៏ថាវាងាយនឹងចាប់បានវាងាយនឹងឃើញច្បាស់ញាតិញោមដូចរូបនឹងរូបធម៌ហ្នឹងគឺសំដៅដល់អីញាតិញោមថារូបទាំង28ហ្នឹងហើយដែលឲ្យឈ្មោះថារូបធម៌រូបញាតិញោមរូបអាត្មាយើងថារូបបរមត្តរូបទាំង28តែបើឲ្យមែនតែនទៅរូបប្រុសរូបស្រីហ្នឹងបានតែ27ទេដកនៅភាវរូបមួយចេញដោយអាត្មាអញ្ចឹងជាបរោះជាបរិស័កភាវៈអញ្ចឹងជាភាវៈជាបរោះញាតិញោមជាស្ត្រីជាអដ្ឋិភាវៈគឺជាស្ត្រីអញ្ចឹង27អញ្ចឹងឲ្យស្គាល់រូបហ្នឹងគឺថាស្គាល់ធាតុហ្នឹងអត់ឆ្ងាយពីធាតុទេនេះជាមេគាប្រតិបត្តិដើម្បីឲ្យបញ្ញានឹងកើតឲ្យសតិនឹងរលឹកស្គាល់ថាវាត្រឹមតែធាតុប៉ុណ្ណឹងតែយើងរងថ្ងៃដោយសារអត់ស្គាល់ធាតុណាញាតិញោមគុណចាស់ញាតិញោមដល់ពេលមិនស្គាល់ធាតុរំលងបរមត្តធម៌វាឆ្ងាយអំពីព្រះនិព្វាននិយាយថាចង់អូចង់ទៅព្រះនិព្វានហើយចង់ទៅព្រះនិព្វានបើមិនបានដើរតាមផ្លូវមគ្គដ៏ប្រសើរមិនងាយទៅដល់ព្រះនិព្វានឡើយហើយសួរថាចម្រើនធម៌ពេលណាខ្លះតែពេលណាក៏បានមិនរើសទីកន្លែងមិនរើសពេលវេលាមិនរើសឱកាសទេពេលណាក៏អាចចម្រើនបានពេលណាក៏អាចពិចារណាបានព្រោះអរិយាបថទាំង4ដល់រាបណាយើងមិនទាន់សម្រានលក់ទេចិត្តនឹងមិនទាន់ចូលប្រវាំងនឹងទេញាតិញោមនៅតែគិតនៅតែ ដឹងនៅតែលឺអញ្ចឹងសភាវៈលក្ខណៈរបស់ធាតុដែលយើងត្រូវចម្រើនហ្នឹងគឺឲ្យស្គាល់លក្ខណៈរបស់ធាតុអាត្មារំលឹកឡាថែមទៀតពួកញាតិញោមខ្លះក៏ចេះញាតិញោមខ្លះក៏មិនទាន់ចេះញាតិញោមខ្លះចេះហើយក៏ភ្លេចទៅអញ្ចឹងសញ្ញាវាមិនមែនយើងជាតួនៃសញ្ញាខណ្ឌអញ្ចឹងកុំតូចចិត្តកន្ទុកកន្ទិញអញ្ចឹងលក្ខណៈរបស់ធាតុដីរឹងទន់អញ្ចឹងសតិកើតឡើងគ្រប់អរិយាបថមិនថាប្រគុណចាស់ញាតិញោមចាប់កាន់របស់របរប្រើប្រាស់រឹងរឹងត្រឹមតែជាបថវីធាតុដីប៉ុណ្ណឹងកាន់អង្គុយលើកៅអីលើពូកតុនតុនទៅសតិរលឹកតាន់ភ្លាមហ្នឹងគឺថាត្រឹមតែជាធាតុដីប៉ុណ្ណឹងអាហ្នឹងគឺលក្ខណៈរបស់ធាតុដីរឹកទន់អញ្ចឹងពេលដែលកើតឡើងអញ្ចឹងយើងអាចសតិចម្រើនណាញាតិញោមចម្រើនរឿយរឿយទៅរហូតឲ្យវាទៅជាស្ទាត់ជំនាញទៅនៅឯងគឺជាធម៌ដែលនៅក្នុងកាយយើងជាប្រកដីដែលយើងត្រូវស្គាល់លក្ខណៈរបស់ធាតុខ្យល់វាយោតឹងកម្រើកញ័រដើរលើកដៃបត់ដៃកំពុងតែដើរឃើញគេដើរយើងដើរយើងមើលទៅអត់មានឃើញសត្វបុគ្គលគ្រាន់តែធាតុការកម្រើកនៃធាតុប៉ុណ្ណឹងអញ្ចឹងសតិនឹងចម្រើនរឿយរឿយរឿយនេះឯងដែលយើងស្គាល់នៅធាតុធាតុភ្លើងក្តៅត្រជាក់ធាតុភ្លើងធាតុទឹកលក្ខណៈរបស់ធាតុទឹកសើមជ្រុតជ្រាបពេញរាងកាយរបស់យើងឲ្យវាជាប់គ្នាហ្នឹងអាស្រ័យធាតុទឹកដែរណាញាតិញោមទឹកខ្យល់នៅក្នុងហ្នឹងរុក្ខជាតិដើមឈើឬក៏ឈើងាប់តុកកៅអីសុទ្ធតែមាននៅធាតុទាំង4នេះវាអាស្រ័យគ្នានេះឯងអញ្ចឹងត្រូវចម្រើននេះជាដំណើរនាំឲ្យឈោមទៅរកព្រះនិព្វានដែលជាមេគាប្រតិបត្តិទៅបាននៅបញ្ញាជាវិបស្សនាបញ្ញានឹងរួចចាក់ទុកមិនខានឡើយប៉ុណ្ណាសូមអនុមោទនាអស់ពេលហើយញាតិញោមហើយឡើយតែអធិប្បាយវែងឆ្ងាយទៅមិនចប់ទេថ្ងៃស្អែកនឹងបន្តទៀតសូមប្រគេនបុណ្យដល់កណ្ណាលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទសូមបាននៅសេចក្តីសុខរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាគណៈពេលនេះខ្ញុំកណាត់មកពីភិក្ខុធម្មបាឡោរស់រីសូមក្រាបថ្វាយបង្គំលានិងចម្រើនពរ។